ប្រធានបទរបស់យើងនេះនៃការដាក់ក្នុងឆ្នាំមមីមួយម៉ែពីថ្ងៃទី16ដល់ថ្ងៃទី20ជប់ឬសការៈអ្វីខ្លះកើតឡើងសម្រាប់ជីវិតយើងអ្វីខ្លះដែលយើងមានការប្រុងប្រយ័ត្នអនុញ្ញាតទេប្រាប់របស់តាមត្រៃសាននៃការឆ្នាំមមីថ្ងៃទី11ថ្ងៃទី11វាសាយយើងញ៉ាំខ្សោយតាមពីការងារឬការរកស៊ីការតំណងមិត្តភាពរបស់យើងជាដើមវាសាយយើងញ៉ាំខ្សោយណាថ្ងៃទី12នៅថ្ងៃទី12តាមពីការងារការរកស៊ីមិត្តភាពសុខភាពរបស់យើងរលូនឱកាសទូទៅរបស់យើងក៏អីដែរនៅថ្ងៃទី13នេះរកានៅក្នុងឆ្នាំមេបើយើងនិយាយអំពីតំណែងតំណងទូទៅវិញមករយៈពេលនេះយើងអរតែបើយើងនិយាយអំពីសកម្មភាពឬការងាររបស់យើងវិញកន្លែងនេះក៏មិនជាបញ្ហាសម្រាប់ខ្លួនយើងដែរពាក់ព័ន្ធជាមួយមនោចេតនាគឺមានត្រឹមអត់ទៅមុខហើយក៏អត់ទៅក្រោយដែរថ្ងៃទី10នៅថ្ងៃទី14អ្នកឯកការរបស់ចាំមីចា៎រីស័យរបស់យើងល្អមិនថាការងារឬការរស់ស៊ីរបស់យើងអត់បញ្ហាទេមនោចេតនាអត់អីទេម៉ែឡាយចាប់បង1នៅថ្ងៃទី15ឱកាសបើយើងខ្សោយមករយៈពេលនេះខ្សោយទឹកចិញ្ចឹមធ្វើតាផ្លូវឆ្ងាយមកមីវាប្រយ័ត្នសុខភាពយើងមែនតើនៅថ្ងៃទី16ទាំងការងារឬការរស់ស៊ីរបស់យើងហៀងតឹងតិចតែមិនមានការខាត់បងឲ្យគាត់តែហៀងតឹងចា៎នៅថ្ងៃទី17ក៏នៅណាយនេះតែថ្ងៃទី17មកមីយ2ថ្ងៃជាប់គ្នាណាវាលាថាញ់ដោះស្រាយអីដោះស្រាយចេញណាយើងហៅអីធ្វើអីគេជួយយើងរកអត់ឃើញណាណែថ្ងៃទី18លៀបការៈរបស់យើងលៀសការៈរបស់យើងមករយៈពេលនេះមកយើងនិយាយវិញគេហៅថាមានឧបសគ្គតែដោះស្រាយចេញការងាររបស់យើងរលូន
បើយើងដាក់ទុនរកស៊ីដាក់ចាស់បានផលថ្ងៃទី19មកមីកំពុងអាស្រ័យលើអ្នកដតីខាងជាងខ្លួនឯងឯសោះថ្ងៃទី20មកមីមិត្តភាពសុខភាពរបស់យើងអត់បញ្ហាអីទេបាទផែបានបញ្ជាក់ថាមករយៈពេលនេះខ្លួនយើងគេថាឧបសគ្គកាជោបញ្ហាកាជោតែត្រូវស្ងៀមស្ងាត់បន្តិចដើម្បីយកលៀបសការៈមកវិញអនុញ្ញាតទេព្រះអង្គការត្រាស់សារនៃការដាក់ក្នុងឆ្នាំមកម៉ែថ្ងៃទី11ដល់ថ្ងៃទី20ជួបលៀបសការៈហើយឆ្លាក់កាត់ឡើងអរគុណចាបងប្អូនដែលមានទុកចិត្តផ្ញើមកដែលចិត្តចាំម៉ែឡាអរចាប់អរចាប់ប្រធានបទតាមខមមិនបងប្អូនណាដែលខមមិនឲ្យមានទុកចិត្តផ្ញើឲ្យណាតាមខមមិនឲ្យនេះដល់ការដាក់ក្នុងឆ្នាំមកម៉ែថ្ងៃទី11ជួបលៀបសការៈលោកតែលោកដែលលោកគាត់រកអផាតមែនគេចិត្តអាចារ្យត្រាក់កណ្ដងទូទៅមនោចេតនាអីអ្នកដែលមិនតាមមានអីគុំមានឱកាសមានអីគុំណោពេលមករយៈពេលនេះយើងគិតល្អល្អណាស់ច្បាស់លោកណាស់បៃភ័យថាមានឧបសគ្គអីបៃភ័យឯងព្រោះភាពល្អល្អរបស់យើងហ្នឹងគឺវាទៅដល់រលូនហើយនៅថ្ងៃទី13គណៈតំណងការងារឬការរស់ស៊ីមិត្តភាពសុខភាពបងយើងអត់អីរលូនពាក់ព័ន្ធជាមួយអ្វីដែលយើងប៉ងប្រាថ្នាបានសម្រេចពិសេសនឹងការរស់ស៊ីនិងការងារនៅថ្ងៃទី14អបស័កដែលយើងជួបប្រទះមិនជាបញ្ហាទេកន្លែងនេះបានភ្ញៀវបានលៀបត្រឡប់មកបើអ្នកលេងលៀបមិនដែលទឹកបានតិចតតិចតអ្នកទៅធ្វើការផ្នែកសវិក៏បានដែរនៅថ្ងៃទី15នៅថ្ងៃទី15កិច្ចការងារឬការរស់ស៊ីរបស់យើងរលូនសុខភាពរបស់យើងអត់អីទេនៅថ្ងៃទី16មកម៉ែអ្នកដែលរំពឹងនឹងការរស់ស៊ីឬអ្នកដែលរំពឹងគេពំនាំឯកសារការងារឬការដាក់ឈ្មោះទៅរៀនការប្រទេសមានឱកាសដឹងដំណឹងណានៅថ្ងៃទី7អ្នកដែលកាន់ដាក់ក្នុងឆ្នាំមកម៉ែជួបលៀបសការៈលុយកាក់របស់យើងចូលមកធម្មតាតែមិនច្រើនទេត្រូវបានទុបទល់ថ្ងៃទី18មកម៉ែសម្រាប់ចិត្តអ្វីដែលយើងកំពុងធ្វើត្រូវហើយមានដូចយើងរោស៊ីអីក៏ដោយធ្វើអីមួយក៏ដោយអាហ្នឹងគឺត្រូវហើយលេងអីហើយវាលេងស្ទះនៅថ្ងៃទី19ស្រ័យទឹកចេញមកធ្វើតារាផ្លូវឆ្ងាយវាវិញសុខភាពថ្ងៃទី20មនុស្សយើងមិនមែនចង់ចាញ់ទេប៉ុន្តែយើងប៉ិនស្ងៀមស្ងាត់ហ្នឹងមិនមែនម៉ៃម៉ាំងហ្នឹងបាត់តែបានបញ្ជាក់ថាធម្មការតំណងធម្មតាបានហ្នឹងមិនបាច់សិតស្នាមទេក៏ប្រហែលដៃគូមួយចំនួនចូលមកនាំបញ្ហាដល់យើង